ក្នុងខែប្រតិការខ្លីៗដែលតែក្តឹងនិងដំណើរវិវត្តនៅអ៊ុយក្រែនកត់ត្រឹមព្រឹកថ្ងៃច័ន្ទទី28ខែគຸមភៈឆ្នាំ2022 ថ្ងៃអាទិត្យម្សិលមិញគឺជាវេលាដ៏លម្អបំផុតសម្រាប់កងកម្លាំងរបស់អ៊ុយក្រែននេះបើតាមអគ្គសេនាធិការកងយោធាអ៊ុយក្រែនបានលើកឡើងស្របពេលដែលកងយោធារុស្ស៊ីនោះនៅតែបន្តផ្លោងកំភ្លើងចាក់ស្រោចផ្ទើគ្រ op ទឹស្ទីមកលើអ៊ុយក្រែនសហគមន៍អឺរ៉ុបកំពុងតែចាត់វិធានការជាបន្តបន្ទាប់ហើយក៏ពុំធ្លាប់មានពីមុនមកដោយបានបញ្ជូនសភ ীয় វត្តទៅឲ្យប្រទេសអ៊ុយក្រែនបន្តពីការឈ្លានពានរបស់រុស្ស៊ីប្រទេសអ៊ុយក្រែនក៏បានបដណាការរបស់ខ្លួនជាមួយនឹងរុស្ស៊ីរត់ជាសមាជិកសហគមន៍ឯណ កូននឹងទទួលយកជន់ពេះខ្លួនដោយក្រែនដោយអនុវត្តតាមនីតិវិធីស្នើសុំសិទ្ធិចរកកោនធម្មតាលោកពូទីនមានចំណាត់ការតាមរយៈឲ្យកម្លាំងពិសេសផ្នែកប៉ារ៉ាម៉ាណូប្រងជើងការដើម្បីឆ្លើយតបទៅនឹងភាពកលលឿនរបស់អង្គការ NATO ចំណែកក្រុមអ្នកវិភាគនយោបាយថាការលើកឡើងរបស់លោកពូទីននេះគ្រាន់តែជាចេតនាពនប៉ងធ្វើឲ្យខូចដល់អង្គការ NATO ដែលមានន័យថារុកលោកมันមានចេតនាប្រើអាវុធប៉ារ៉ាម៉ាណូឡើយ กองทัพยูเครนครอบครองบ้านมากขึ้นในเขตกาเควบัดนี้มีพิพาทประเทียงปะตงគ្នាជាមួយทางเทียนรัสเซียกลับไปยุบไหม ដោយឡែកក្រមមន្ត្រីអ៊ុយក្រែននិងក្រមមន្ត្រីរុស្ស៊ីវិញកំពុងតែធ្វើការជួបជុំគ្នានៅទីតាំងមួយកន្លែងស្ថិតនៅក្បែរព្រំដែនជាប់នឹងប្រទេសបេឡារុស្សដើម្បីពិភាក្សារកដំណោះស្រាយបញ្ហាចំពោះប្រទេសអាលម៉ង់វិញបានសន្យាថាខ្លួននឹងបង្កើនគំរុំចំណាយថ្មីការចរានមហិមាលើវិស័យការភិជាជាតិដែលជាការប្រែក្លាយព្រមលើគោលការណ៍នយោបាយការភិជាជាតិដ៏សំខាន់មួយខណៈដែលបញ្ហានៅដំបន់អឺរ៉ុបបានកើតឡើងហួសពីការស្មានដោយជាស្ថានភាពរវាងអ៊ុយក្រែននិងរុស្ស៊ីជាដើម